ងចូលមកដល់វគ្គនេះគឺជាវគ្គប្រកាសលទ្ធផលនៃការប្រកួតប្រជែងរបស់បេក្ខនារីរបស់យើងចំនួន8រូបដើម្បីឲ្យដឹងថាតើនរណានឹងមានឱកាសនៅក្នុងការទៅប្រកួតបន្តនៅក្នុងវគ្គបន្តទៀតចា៎ដូច្នេះឥឡូវនេះលទ្ធផលមាននៅក្នុងដៃរបស់នាងខ្ញុំចំពោះបេក្ខនារីដែលឮឈ្មោះសូមអញ្ជើញឡើងទៅលើវេទិកាចា៎សូមអបអរសាទរដល់លោកស្រី You Body ចាជាបន្តសូមអបអរសាទរដល់បេក្ខនារីរបស់យើងមួយរូបទៀតគឺសូមចូលរួមអបអរសាទរដល់លោកជំទាវដិតនីតាចាសូមអបអរសាទរដល់បេក្ខនារីដែលជាប់ជ័យលាភីនៅក្នុងវគ្គ2ទី3គឺសូមអបអរសាទរដល់លោកជំទាវញឹកដានីចាបេក្ខនារីមួយរូបទៀតចុងក្រោយដែលនឹងមានឱកាសទៅប្រកួតនៅក្នុងវគ្គបន្តទៀតសូមអបអរសាទរដល់លោកស្រីជេនសុភីមអ្នកខ្ញុំសូមជម្រាបជូនថាបេក្ខនារីទាំង4រូបនៅលើវេទិកានេះគឺជាបេក្ខនារីដែលទទួលបានជ័យលាភីនៅក្នុងការប្រកួតវគ្គទី2ឥឡូវនេះគឺសូមអញ្ជើញបេក្ខនារីទាំង4រូបចាប់ឆ្នោតបន្តចាស់ចាប់ឆ្នោតជ្រើសរើសចាស់គូបន្តដើម្បីទៅប្រកួតបន្តនៅក្នុងវគ្គទី3នេះចាស់សូមគោរពគណៈអធិបតីនិងអង្គវិធិទាំងមូលជាបន្តអនុញ្ញាតឲ្យខ្ញុំបាទហើយចន្ទថាសូមធ្វើការប្រកាសពីគោលការណ៍និងគោលបំណងសម្រាប់វគ្គទី3វគ្គនេះគឺយើងមានវាគ្មិន4រូបធ្វើបែងចែកជាគូជា2គូធ្វើការប្រកួតជ្រើសរើសយកមួយគូដើម្បីឡើងទៅបន្តប្រកួតនៅវគ្គផ្ដាច់ប្រន់មានន័យថាអ្នកឈ្នះទៅឡើងប្រកួតបន្តហើយអ្នកចាញ់គឺទៅរៀនពីមេរៀនបទពិសោធន៍បន្ថែមដំណើរការនៃការប្រកួតវគ្គនេះមាន3វគ្គវគ្គទី1គឺវាគ្មិនឡើងបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធលើប្រធានបទម្នាក់3នាទីវគ្គទី2សំណួររបស់អ្នកសម្របសម្រួលឬអ្នកចូលរួម16នាទីវគ្គទី3គឺជាវគ្គសរុបខ្លឹមសារលើប្រធានបទរបស់ខ្លួនម្នាក់3នាទីគោលបំណងនៃវគ្គនេះគឺដើម្បីសម្រាំងយកបេក្ខនារី2រូបយកទៅធ្វើការប្រកួតផ្ដាច់ប្រត់ជម្រើសជើងឯកភាពជាអ្នកដឹកនាំប្រចាំឆ្នាំ2017ដើម្បីពង្រីកសមត្ថភាពនិងសក្តានុពលរបស់ខ្លួនពូពលគឺប្រកួតកំណត់ដើម្បីពង្រីកកតេបណ្ឌិតភាពជាអ្នកដឹកនាំដើម្បីចូលរួមចំណែកនៃការធ្វើឲ្យរីកចម្រើនសម្រាប់កម្ពុជាគំនិតគ្រប់គ្រងឬក៏បដិសេធពេលនេះគឺក្រំតែជាដំណើរការ debate ប៉ុណ្ណោះហើយមិនសិតតែឆ្លុះបញ្ចាំងពីជំហររបស់គូប្រកួតទាំងពីរឡើយឈានដល់វគ្គទី3គូទី1ប្រធានបទមនុស្សដែលមានភាពអវិជ្ជមានច្រើនគឺជាមនុស្សអន់ខ្សោយតើមនុស្សដែលមានភាពអវិជ្ជមានច្រើនគឺពិតជាមនុស្សអន់ខ្សោយដែរឬទេដើម្បីឆ្លើយទៅនឹងសំណួរនេះគឺយើងមានបេក្ខនារី2រូបគឺលោកស្រីយូបូរីជាបេក្ខនារីគ្រប់គ្រងហើយលោកចំទាវញឹកដានីគឺជាបេក្ខនារីបដិសេធសូមបេក្ខនារីទាំងពីរនិងគណៈកម្មការត្រៀមវគ្គទី1គឺជាវគ្គគ្រប់គ្រងឬក៏បដិសេធមានរយៈពេល3នាទីពេលឮសម្លេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខនារីទី1ឡើងបញ្ជូនសារគាំទ្រប្រធានបទមនុស្សដែលមានភាពអវិជ្ជមានច្រើនគឺជាមនុស្សដែលមានភាពអន់ខ្សោយរយៈពេល3នាទីសូមអញ្ជើញហើយបេក្ខនារីមានសិទ្ធិក្នុងការងើបឈរឬក៏អង្គុយគឺជាសេរីភាពអរគុណចង់ឃើញខ្ញុំឈរចា៎អរគុណចាអរគុណច្រើនអញ្ចឹង topic បន្តទៀតគឺតកតងនឹងថាតើមនុស្ស
មនុស្សដែលមានភាពអវិជ្ជមានច្រើនគឺជាមនុស្សដែលមានភាពទន់ខ្សោយអញ្ចឹងនៅក្នុងនេះយើងមាន keyword កៅពាក្យកន្លឹះពាក្យថាអវិជ្ជមានហើយនឹងពាក្យថាទន់ខ្សោយអញ្ចឹងពាក្យថាអវិជ្ជមានយើងកំណត់និយមន័យអវិជ្ជមានតើភាពអវិជ្ជមាននោះគឺចង់និយាយទៅលើអ្វីតកតងនឹងមនុស្សដែលមានភាពអវិជ្ជមានបងប្អូនទាំងអស់គ្នាតើបងប្អូនទាំងអស់គ្នាយល់ដូចខ្ញុំទេថាភាពអវិជ្ជមានរបស់មនុស្សគឺបានឯមនុស្សហ្នឹងគឺពោពេញទៅដោយគំនិតទុតិធិនិយមគាត់គិតអីក៏អត់ចេញដែរគាត់គិតអ្វីក៏ស្មុគដែរហើយជាទូទៅគាត់មានការគិតនៅភាពលំបាកជាមុនគិតនៅឧបសគ្គជាមុននេះគឺជាអរិយប័ត្ររបស់មនុស្សដែលគិតជាគិតអវិជ្ជមានហើយនៅក្នុងអរិយប័ត្រអ្នកដែលគិតអវិជ្ជមាននេះទៀតគឺគាត់ភ្ជាប់មកជាមួយនៅអរិយប័ត្រមួយគេហៅថាអរិយប័ត្រចង់ចាញ់ចង់ឈ្នះនេះគឺជាមនុស្សដែលគិតអវិជ្ជមាននៅក្នុងពេលប្រចាំថ្ងៃពេលដែលការរស់នៅប្រចាំថ្ងៃយើងក៏អាចឃើញដែរថាមនុស្សដែលគាត់ភ្ជាប់នៅគំនិតអវិជ្ជមានជាទូទៅគឺគាត់តែងតែមានគេហៅអរិយប័ត្ររិះគន់ឬក៏គេហៅថាច្រណែនឬក៏គេថាមើលអត់ឃើញឱកាសទៅអនាគតទេអញ្ចឹងពាក្យថាមនុស្សអវិជ្ជមានគឺគាត់បានបង្កើតនៅឧបសគ្គសម្រាប់ខ្លួនឯងហើយគាត់បានចាក់សោខ្លួនឯងអត់ឃើញនៅឱកាសសម្រាប់ដើរទៅមុខឬក៏ដំណោះស្រាយដើរទៅមុខទៀតទេជាទូទៅក៏គាត់គិតអំពីការថា complain ឬការទីទានឬក៏ភាពលំបាកមកជាមុនយើងមានពាក្យបុរាណខ្មែរធ្លាប់និយាយថានេះគឺជាគេហៅអាយបត្តិរបស់អ្នកអវិជ្ជមានណាគេថាអត់តន់ចុះដីថាផ្លូវឆ្ងាយអញ្ចឹងអត់តន់បានចុះដើរផងហ្នឹងយើងថាផ្លូវឆ្ងាយណាទៅមិនដល់ទេអាហ្នឹងគឺជាអាយបត្តិមនុស្សអវិជ្ជមានហើយអាយបត្តិហ្នឹងឯងដែលធ្វើឲ្យគាត់អត់ហ៊ានចេញដំណើរទៅមុខទេដែលធ្វើឲ្យគាត់អត់ហ៊ានគាត់ទន់ខ្សោយគាត់មិនអាចគិតឃើញនៅអ្វីអ្វីបានដូចគេហៅអ្នកដតីបានទេអញ្ចឹងនៅក្នុងនេះយើងក៏មានពាក្យមួយនិយាយថាគិតគឺវាអាចចែកវាអាចទាញទៅដល់ជាសម្ដីសម្ដីទាញទៅដល់សកម្មភាពសកម្មភាពទាញទៅដល់ទម្លាប់កាលណាទម្លាប់យើងធ្វើវារាល់ថ្ងៃคล้ายទៅជាអកប្បកិរិយាឬក៏អិយាបទឬអត់ចានៅពេលដែលคล้ายទៅជាអកប្បកិរិយាឬអិយាបទវាคล้ายទៅជាវាសនាដល់អញ្ចឹងបើសិនជាយើងគិតអវិជ្ជមានវាទាញលទ្ធផលមួយគឺទៅដល់វាសនាជាអ្នកតន់ខ្សោយចាសូមអរគុណចាអរគុណច្រើនចំពោះប៉ែងកាណារីទី1ជាបន្តសូមអញ្ជើញប៉ែងកាណារីបរិស័ទលើប្រធានបទមនុស្សដែលមានភាពអវិជ្ជមានច្រើនគឺជាមនុស្សដែលមានភាពតន់ខ្សោយសូមអញ្ជើញលោកជំទាវមានសេរីភាពដែរក្នុងការអង្គុយឬក៏ងើបឈរខ្ញុំចង់និយាយថាចំពោះខ្ញុំវិញគឺខ្ញុំបរិស័ទទាំងស្រុងចំពោះប្រធានបទនេះដោយសារទី1ពាក្យថាអវិជ្ជមានវាមិនស្មើនឹងដូចបើសិនជាគ្រប់គ្រងប្រទេសវិញគេហៅថាបកប្រឆាំងនិងបកស្រកមិនមែនបានន័យថាបកប្រឆាំងហ្នឹងគេមានកៅអីគេនៅក្នុងសភាក្នុងអីទាំងអស់គ្នាហ្នឹងហើយបន្ទាប់មកយើងគិតថាគេជាអវិជ្ជមានអវិជ្ជមានពាក្យថាគិតខុសយើងគេអវិជ្ជមានហើយមិនមែនបានន័យថាអញ្ចឹងទេសិទ្ធិសេរីភាពប្រជាធិបតេយ្យមនុស្សម្នាក់មានសិទ្ធិក្នុងការជ្រើសរើសអ្វីដែលខ្លួនឯងពេញចិត្តអញ្ចឹងចំពោះខ្ញុំគិតថាវាមិនអញ្ចឹងទេពីព្រោះអីបើអញ្ចឹងបានន័យថាទៀតថាលើដូចស្រុកខ្មែរយើងចោះឧទាហរណ៍ថាប៉ាក់ពីរប្រឆាំងគ្នាអញ្ចឹងប៉ាក់មួយណាខុសប៉ាក់មួយណាត្រូវគឺយើងអត់ដឹងទេវាមានត្រូវខុសត្រូវនិងខុសលាយគ្នាទាំងអស់ពីព្រោះមនុស្សរាប់លានអ្នករាប់សែនអ្នកមនុស្សម្នាក់មានខួរក្បាលមនុស្សម្នាក់មនុស្សពីរអ្នកមានខួរក្បាលមនុស្សពីរអ្នកអញ្ចឹងមិនបានន័យថាគេគិតឲ្យតែគេគិតផ្ទុយពីយើងគេហៅថាជាមនុស្សទន់ខ្សោយមិនអញ្ចឹងទេជួនកាលគេរឹងមាំដែរប៉ុន្តែរឹងមាំនៅក្នុងមតិមួយដូចថ្ងៃនេះអញ្ចឹងយើងមាន debate យើងគឺមានស្របនិងប្រឆាំងអញ្ចឹងបាននេះថាក្នុងពិភពលោកនេះមានអ្នកស្របនិងមានអ្នកប្រឆាំងគឺទូទាំងពិភពលោកអញ្ចឹងយើងមិនអាចនិយាយថាគេនឹងសិតតែទន់ខ្សោយអញ្ចឹងរាប់រយអ្នកប្រឆាំងតែម្បងកាន់អំណាចតែនឹងសិតតែទន់ខ្សោយមែនទេជួនកាលគាត់មានបណ្ឌិតមានទស្សនៈគាត់មួយដាច់ដោយឡែកដែលមិនស្របជាមួយយើងការអភិវឌ្ឍបានដូចគ្នាប៉ុន្តែការអភិវឌ្ឍដែលក្រុមណាដែលគាត់ឈ្នះគឺគាត់បានអភិវឌ្ឍប្រទេសដល់ពេលក្រុមណាដែលគាត់អត់ឈ្នះគាត់បានអភិវឌ្ឍប្រទេសអញ្ចឹងហើយគំនិតរបស់គាត់ហ្នឹងក៏វាចោលទៅជុំការទៅក៏វារសាប់រលាបទៅដោយសារអីភាពមិនរឹងមាំនៃបុគ្គលរបស់ម្នាក់ម្នាក់អញ្ចឹងបុគ្គលម្នាក់ម្នាក់គួរតែយល់ខ្លួនឯងឲ្យច្បាស់ថា
អ្នកណាក៏អាចខ្លាយទៅជាអ្នកដឹកនាំបានអ្នកណាក៏អាចខ្លាយទៅជាមនុស្សដ៏អស្ចារ្យបានមិនមែនបាននិយាយថាអោតើគិតឃើញផ្ទុយពីយើងគេហៅថាខុសហីមិនអញ្ចឹងទេអញ្ចឹងខ្ញុំសូមបដិសេធទាំងស្រុងតែម្ដងថាវាអត់អញ្ចឹងទេពីព្រោះថាមនុស្សម្នាក់ម្នាក់មានកោដៅមានគំនិតមានខួរក្បាលមានការគិតផ្សេងផ្សេងគ្នាអញ្ចឹងការចង់បានផ្សេងផ្សេងគ្នាដែរអញ្ចឹងឧទាហរណ៍ថាឥឡូវនេះថ្ងៃនេះគាត់រៀបចំកម្មវិធីសម្រាប់វេទិកាសម្រាប់អ្នកគ្រប់គ្រងសម្រាប់ទី leader ចុះអ្នកខ្លះគាត់ថាចុះគាត់អត់ធ្វើទី leader បានអត់គាត់មិនថាធ្វើបានដែរពីព្រោះជួនកាលគាត់ថាគាត់ចង់ leader គាត់ចង់ញ៉ៃៗពួកពាក្យថាខ្លាចទៅជា leader គឺការទូខុសត្រូវធំបុគ្គលិកនៅក្រោមយើងទាំងអស់គឺយើងត្រូវទទួលខុសត្រូវទាំងអស់អញ្ចឹងពេលខ្លះអ្នកខ្លះវិញគាត់ថាគាត់ខ្ជិលគាត់រស់នៅមួយជីវិតមិនប្រមាណផងអញ្ចឹងគាត់ស៊ីប្រាក់ខែគេប្រាក់ខែ1000 2000មិនរស់បានអញ្ចឹងគាត់ក៏អត់មានមហិច្ឆតាក្នុងការទៅធ្វើជាអ្នកដឹកនាំអញ្ចឹងហើយជួនកាលប៉ះនឹងក៏ដោយទៀតថាគាត់នៅប៉ះខាងត្រូវទៀតថាគាត់ត្រូវអញ្ចឹងមិនមែនគាត់ខុសទាំងអស់ណាហើយប៉ះគាត់ខាងប៉ះប្រឆាំងមិនមែនគាត់ខុសទាំងអស់ឯណាព្រោះជួនកាលការដែលធ្វើនឹងអ្នកដែលធ្វើនឹងវាមានខុសមែនវាមានចន្លោះប្រហោងអញ្ចឹងហើយទៅឲ្យអាអ្នកដែលមកបំហៀងទៀតគេអវិជ្ជមានគេថាការដឹកនាំនឹងវាជាការដឹកនាំខុសវាដឹកនាំអត់ត្រូវអានេះវាជាការពិតអញ្ចឹងបាននេះថាសម្រាប់ខ្ញុំនៅតែគ្រប់គ្រងថាអាប់អឹមខ្ញុំនៅតែបដិសេធថានេះវាមិនមែនជាត្រឹមត្រូវទាំងអស់នោះទេណាគ្មានអ្នកណាត្រឹមត្រូវគ្មានអ្នកណាខុសគ្មានអ្នកណាត្រូវទេគឺត្រូវដូចគ្នាឲ្យតែខ្លួនយើងពេញចិត្តចាខ្ញុំសូមអរគុណចាបាទអរគុណច្រើនសម្រាប់បាយកាណារីទាំងពីរដែលបានជួយបង្ហាញពីចំណុចអវិជ្ជមានរបស់មនុស្សមានន័យថាមនុស្សដែលអវិជ្ជមានច្រើនគឺជាមនុស្សអន់ខ្សោយក្នុងនេះវាឈានដល់ចូលដល់វគ្គទី2មានន័យថាជាវគ្គអសួរឆ្លើយប៉ុន្តែក្នុងនេះគឺខាងខ្ញុំដែលជាអ្នកសម្របសម្រួលគឺជាអ្នកអសួរមានន័យថាយើងទាំងពីរនាក់គឺអត់បាច់សួរឆ្លើយទេប៉ុន្តែសូមមេត្តាពិចារណាមុននឹងឆ្លើយខ្ញុំចាប់ផ្ដើមពីអ្នកដែលជាប្រឆាំងឬក៏បដិសេធមុនបើមនុស្សអវិជ្ជមានច្រើនមិនមែនជាមនុស្សអន់ខ្សោយឬពួកគេក៏ជាមនុស្សល្អដែរតើហេតុអ្វីដែលមានកម្មវិធីបង្រៀនឬក៏អប់រំមនុស្សតែទៅលើរឿងវិជ្ជមានហេតុអីបានគេមិនបង្រៀនមនុស្សពីរឿងអវិជ្ជមានផងសូមអញ្ជើញខ្ញុំសូមឆ្លើយចំពោះសំណួរនេះបានន័យថាមនុស្សយើងអញ្ចឹងហើយដូចកម្មវិធីលោករដ្ឋាអញ្ចឹងប្រកាសជាមានស្របនិងមានផ្ទុយអញ្ចឹងបានន័យថាស្អីក៏ដោយក៏វាមានស្របនិងផ្ទុយនឹងជានិច្ចជាកាលតែម្ដងអញ្ចឹងឧទាហរណ៍ថាឥឡូវនេះម៉ោងនេះពេលនេះយើងនិយាយពីស្រុកខ្មែរយើងចុះប៉ពីរណាប៉មួយប៉ប្រឆាំងប៉មួយប៉ស្របតើយើងអាចសន្មតទេថាអ្នកឲ្យតអ្នកប៉ប្រឆាំងមួយប៉ប្រឆាំងយើងគេសិតតែខុសមនុស្សពាក់កណ្ដាលមនុស្សពាក់កណ្ដាលរាប់លានអ្នកដូចគ្នាណាបើសិនជាថាត្រឹកស្នោវិញផាប់ហែគ្នាបានន័យថាអ្នកប្រឆាំងអ្នកដែលគិតខុសគ្នានឹងគឺវាពាក់កណ្ដាលអញ្ចឹងបានន័យថាពាក់កណ្ដាលពាក់កណ្ដាលមកប្រទេសហ្នឹងគឺគាត់គិតខុសទាំងអស់មែនទេខណ្ឌតែគាត់មានប្រកាន់ទស្សនៈរៀងខ្លួនរបស់គាត់មែនបានន័យថាគឺគាត់ខុសទេគ្មានការដឹកនាំមួយគ្មានអ្នកខុសគ្មានអ្នកត្រូវទេបានន័យថាសម័យនេះគេហៅថាលទ្ធិប្រជាធិបតេយ្យអញ្ចឹងអ្នកណាចង់បោះឆ្នោតឲ្យអ្នកណាក៏បានចង់សិទ្ធិអ្នកណាយើងមិនពេញចិត្តអ្នកណាក៏បានយើងមិនចង់ធ្វើអីក៏បានការគ្រប់គ្រងក៏ដូចគ្នាដែរបើចំពោះគ្រប់គ្រងក្រុមហ៊ុនគេអាចថាមិនគ្រប់គេមិនអាចធ្វើការគេថាបើគេធ្វើការមួយយើងគេធ្វើអត់កើតគេអាចឌីហ្សាញតាគេផ្ទុយពីយើងជាមេគេមែនតែយើងបានបញ្ជាគេថាហើយត្រូវធ្វើការងារនេះធ្វើការងារនេះចុះគេថាគេអត់ពេញចិត្តព្រោះការងារនោះដែលយើងដាក់ទៅនឹងវាខុសអញ្ចឹងគេមានសិទ្ធិឌីហ្សាញចេញពីក្រុមហ៊ុនយើងដែរតាអានឹងវាជាការប៉ិនអញ្ចឹងបានន័យថាខ្ញុំជាសរុបមកខ្ញុំរួមមកថាស្អីក៏ដោយអ្នកដែលមានវិជ្ជមានមិនអាចមិនបាននិយាយថាគេខ្សោយទេគេក៏ខ្លាំងដែរខ្លាំងដែលយើងមិនទាន់បានដឹងជួនកាលគេប៉ាក់គេឈ្នះថ្ងៃណាមួយប៉ាក់គេឈ្នះគេមកគ្រប់គ្រងវិញគេដឹងថាប្រជាជនធនធានគេតើវិជ្ជមានខុសឬត្រូវតើអាចប្រៀបធៀបអស់ហេះមនុស្សរាប់លានអ្នកហ្នឹងប្រៀបធៀបអស់ទេមកស្រុកខ្មែរទាំងអស់គ្នាហ្នឹងគាត់ថាសំបីតែនៅអង្គុយនៅក្នុងហ្នឹងខ្ញុំជឿថាក៏មានប៉ាក់ប្រឆាំងមានប៉ាក់ស្របដូចគ្នាមែនទាំងអស់គ្នានឹងបោះឲ្យទាំងអ្នកប៉ាក់ស្របមួយណាមែនអញ្ចឹងណាខ្ញុំគិតថាគឺអញ្ចឹងខ្ញុំមិនអាចអាចមានមហន្តរភាពសិនទេថាទាំងអស់គ្នាដែលនៅក្នុងវេទិកានឹងបោះឆ្នោតឲ្យតែប៉ាក់ស្របប៉ាក់ប្រឆាំងដែលខាត់ត្រូវតែខុសមែនអញ្ចឹងទេគេមានទស្សនៈគេមានទស្សនៈវិស័យរៀងខ្លួនគេមានរបៀបដឹកនាំដាច់ដោយឡែកប្រទេសនៅក្នុងពិភពលោកនេះគ្មានប្រទេសណាដែលដឹកនាំដូចគ្នាទេគ្មានដូចគ្នាបែបបាត់នោះទេអញ្ចឹងវាអាស្រ័យទៅលើសន្តានរបស់ប្រជាជនអាស្រ័យទៅលើថាតើ
រាជការនឹងតើអ្នកណាគេជាអ្នកគ្រប់គ្រងរាជការនឹងអ្នកណាគេជាអ្នកដែលឈ្នះអ្នកឈ្នះគឺបានគ្រប់គ្រងបានដឹងថាមានកំហុសខ្លះតែបើអ្នកអត់ទាន់ឈ្នះវិញអត់ដឹងទេថាគេមានសមត្ថភាពប៉ុណ្ណាប្រកាសទេថាឲ្យមនុស្សពាក់កណ្ដាលប្រទេសមកគ្រប់គ្រងប្រទេសនឹងសាកមើលទៅថាគេនឹងបរាជ័យប្រទេសត្រូវតែដួលប្រទេសត្រូវតែទន់ខ្សោយមិនអាចនិយាយបែបនេះបានទេអញ្ចឹងហើយបានថាប្រទេសដែលរីកចម្រើនគឺត្រូវតែមានបកប្រឆាំងនិងបកស្របគ្រួសារក៏ដូចគ្នាដែរគ្រួសារដែលរីកចម្រើនត្រូវតែមានប្រឆាំងនិងស្របដូចគ្នាឧទាហរណ៍ដូចខ្ញុំនៅក្នុងគ្រួសារខ្ញុំបើសិនជាឧទាហរណ៍ថាអីខ្ញុំធ្វើអីក៏ដោយខ្ញុំធ្វើមនុស្សគឺធ្វើមានខុសមានត្រូវអត់មានអ្នកណា perfect ទេក្នុងលោកនេះគ្មានអ្នកណាបាន 100% ទេអញ្ចឹងបើយើងដឹងថាយើងខ្សោយឡើយណាយើងមករៀនទៀតយើងខុសឡើយណាយើងមកកែទៀតអាហ្នឹងມັນវាត្រូវមិនបាននិយាយថាឲ្យតែគេគិតអញ្ចឹងគឺសត្វតែគេខុសសត្វតែខុសគាត់ហ៎អង្គះអ្នកខុសហ៎ណាអូខេអរគុណចា៎អរម៉ងហើយមាននេះថាសំណួរមិញខ្ញុំបានសួរទៅលើថាបើយើងនិយាយថាមនុស្សអវិជ្ជមានច្រើនវាល្អឬក៏ថាមិនមែនជាអន់ខ្សោយអ្វីដែលខ្ញុំសួរថាហេតុអ្វីបានគេមានកម្មវិធីអប់រំឬក៏បណ្ដុះបណ្ដាលតែលើរឿងវិជ្ជមានហើយមិនអវិជ្ជមានឥឡូវនេះសូមទៅបែកខណ្ឌនារីគ្រប់គ្រងម្ដងសូមស្ដាប់សំណួរបានច្បាស់បើមនុស្សវិជ្ជមានតែងតែយើងនិយាយថាល្អអ្នកដែលវិជ្ជមានតែងតែមើលឃើញបញ្ហាថាជាឱកាសហេតុអ្វីបានអ្នករកស៊ីភាគច្រើនតួលេខខ្លះមានរហូតដល់ជាង 90% គឺបរាជ័យបើតាមតួលេខនេះមានន័យថាមនុស្សវិជ្ជមានគឺជាមនុស្សអន់ខ្សោយពីព្រោះការរកស៊ីភាគច្រើនខាតឬក៏បរាជ័យមិនអញ្ចឹងទេសូមអញ្ជើញអរគុណលោកគ្រូសំណួរដូចយើងពិបាកបន្តិចចាតាក់ទងនឹងអ្នកដែលវិជ្ជមានគាត់តែងតែឃើញថាគេថាឃើញឱកាសចនិចឃើញឲ្យតែឃើញឧបសគ្គគឺគាត់ឃើញឱកាសអញ្ចឹងបើសិនជាតាក់ទងនឹងបកស្រាយនៅក្នុងចំណុចនេះជាទូទៅខ្ញុំនៅតែឈរទៅលើទ្រឹស្ដីរបស់លោកវិលៀមដែលរកឃើញនៅក្នុងឆ្នាំ1928ដែលជាតាក់ទងនឹងគេហៅ behavioral style របស់មនុស្សទីជាទូទៅលក្ខណៈសម្បត្តិរបស់មនុស្សវិជ្ជមានគឺជាមនុស្សដែលស្ថិតនៅក្នុងប្រភេទ D និង I D និង I D size seal គឺជាក្រុមប្រភេទមួយហើយ I ពួកក្រុម influence មានពីរក្រុមហ្នឹងហើយតាមការសិក្សានៅក្នុងលក្ខណៈសម្បត្តិរបស់មនុស្សពីរក្រុមហ្នឹងពួកគាត់មានការសម្រេចចិត្តលឿនគាត់ឃើញពិភពលោកហ្នឹងទោះបីមេឃពណ៌ខ្មៅក៏ដោយក៏គាត់ឃើញពិភពលោកហ្នឹងពណ៌ភីងដែរពណ៌ផ្កាឈូកដែរឲ្យខ្ញុំស្រស់ចនិចឃើញឱកាសចនិចប៉ុន្តែនៅក្នុងលក្ខណៈសម្បត្តិមនុស្សពីរក្រុមហ្នឹងគាត់ជាអ្នកសម្រេចចិត្តលឿនគាត់ខ្វះការគេហៅថាខ្វះការវិភាគអញ្ចឹងនៅក្នុងជាជា suggestion របស់ខាងអ្នកដែលជំនាញនៅក្នុង behavioral style ហ្នឹងគឺបានលើកទឹកចិត្តថាបើសិនជាយើងមានលក្ខណៈសម្បត្តិវិជ្ជមានដែលឃើញឱកាសតែងតែឃើញឱកាសជាទូទៅយើងត្រូវដឹងខ្លួនឯង self awareness ថាយើងស្ថិតនៅក្នុងប្រភេទ D I នៅពេលដែលមុនពេលសម្រេចចិត្តយើងបញ្ចូលមួយទៀតគឺបញ្ចូល C បញ្ចូលលក្ខណៈជាអ្នកវិភាគជាអ្នកដែលគាត់ត្រូវតែគេថារកនៅផោះតាងផ្សេងផ្សេងឬក៏រកនៅតួលេខផ្សេងផ្សេងធ្វើបាត់ចិត្ត plan ឲ្យបានច្បាស់មុនពេលសម្រេចចិត្តនឹងរុញទៅអាហ្នឹងទៅអាចទទួលបានជោគជ័យបានអញ្ចឹងនៅក្នុងថាលក្ខណៈវិជ្ជមានដែលគាត់មានការបរាជ័យមាន statistics បញ្ជាក់ថាបរាជ័យក៏ប៉ិតមែនប៉ុន្តែយើងត្រូវស្វែងយល់រហេតុផលនៃបរាជ័យរបស់គាត់ពួកបរាជ័យរបស់គាត់មិនមែនបានន័យថាមកពីគាត់មានភាពវិជ្ជមាននេះហើយការបរាជ័យរបស់គាត់ដោយសារខ្វះខាតអីមួយដូចខ្ញុំនិយាយអញ្ចឹងដោយសារ behavioral style របស់គាត់ប្រើគេហៅថា original style របស់គាត់ហ្នឹងដែលជា behavioral style D&I ដែលអញ្ចឹងធ្វើឲ្យគាត់ខ្វះចន្លោះហើយនៅក្នុងការសិក្សាវិភាគរបស់លោកវិលៀមក៏បានបញ្ជាក់ថាបើសិនជាគាត់ D និង I ជាទូទៅបើសិនជាគាត់មិនបណ្ដោះចរិតរបស់គាត់មាន C ទេគាត់ត្រូវតែរកសេនាធិការដែលគាត់មានចរិតលក្ខណៈជា C មកធ្វើការជាមួយទើបអាច compliment ឲ្យគ្នាដើម្បីឲ្យគាត់នឹងអាចជៀសផុតពី failure ជៀសផុតពីការភាពបរាជ័យចាអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនគ្រប់គ្រងឥឡូវនេះសូមចំពោះបេក្ខជនគ្រប់គ្រងដែរ
Đại xong xua xong đồ mối tiếp bẹp bọn nâng rương à bây chân miền nâng đá. Bá mà nụ đại miên phiếp à bây chân miền cho đàn. Chia mà nụ on xoay. Hai đồ vấy bàn bịa cha dương tay anh bô thà. Đức có ọp rung thà. Bà nẹ mình mơ khơi anh ba nhà ha thà chia ba nhà ha. Nụ nẹ cứ chia mà nụ đại miên ba nhà ha. Xong trời. Tiệ tôn nâng ca rộng lực. Đại tiệ tôn tha mơ ở khơi bánh hà. Nhưng chân mà nốt xem xem cái này quạt mơ khơi. Cái tha mơ nó không trông mùi. Rụp hiệp mùi trông mùi xem xem cái này. Nhưng chân ủ tiệ hoa tha bị chá lục bộ thà. Mà nốt đại quạt mơ khơi. Mơ mà chỉ bánh hà bằng tay quạt mơ mình khơi bánh hà. Nhưng chân chuyên ca nơi không cái hai tham ca mơ khơi nơi bảy hà nó ngọc nẹ đại quật cất thà ní chỉ bảy hà phần tai mình nẹ tiết quật ai cất chỉ bảy hà đôi xa ấy đôi xa quật ai cất kho pi hàng mình nẹ tiết đại quật vô thà ní chỉ bảy hà phần tai mình nẹ tiết quật cất thà vì bảy hà đấy phần tai bị anh mình làm nó sai quật anh mình làm nó sai chúng quạt ớt như vậy chỉ bảy hà thế vận tải quạt ai như vậy tha viêm mình chỉ bảy hà vận tải quạt mình solution quạt mình bảy hà nó bị cào chúng tệ tôn năng tha mà nẹt năng quạt mưa khơi bảy hà mà nẹt tiết quạt mưa ớt khơi bảy hà ớt ớt đôi khnì ban em mưa này trúng xem khnì chúng tệ tôn năng u tệ ho tha tệ tôn năng bảy hà hưởng operation chỉ tệ cả này chả sai mối nước non cầm hôn bà dân chỉ phải operation quạt thuế quạt cất tha operation mùi nâng miên bánh hà phần tay nâng bê để crom auditor quạt cho tờ quạt cho tờ quạt chai tờ quạt khơi nào cà thuế nâng ọt trời kho cho mùi cô cà phần tay chùm nói mùi nâng xua tha khang operation quạt bê để phim phim quạt mơ khơi kho ọt bà dân chỉ quạt mơ khơi kho có quạt thuế này đòi xa quạt vô tha nâng trời hai quạt an tờ lơ cô cà nâng quạt trời an cô cà tức quạt ăn hoạt bài nâng đôi quạt ăn hoạt tới hàng auditor cái cho tới cái thẻ ca ăn hoạt nâng cứ ập trời nhưng chẳng quan bị cầm nâng nơi không cầm hôn cứ dựng đằng thẻ ca mưa từ lửa bay hà nâng cứ bị ập đôi khi đây con bà con chán xong là bay Canada com tro lấy chuyên từ bay Canada bay để sai bình mà đòn hay xong sẽ đáp xong đuôi cho anh cho bác. Mình lúc áo vi chìa miền tay tay mơ khơi như vậy vậy thay chìa ba nhà há rưu có ọt hiên thua ca chạp đàm bà cót ọt hiên thua ca chạp đàm ta thua mách đàm bây ỏi cót ai khai chìa mình lúc để ai thua ca ta thua mách để ỏi cót khai tới chìa mình lúc để hiên chạp đàm rưu có thua vậy xem xin ỏi ban lật tập hòa thông bao mình chấn bao miên ni thành chấn cứ miên ni tham mình nuôi ao với chim miến với chim mình nuôi on sỏi sập toán ok xong chơi bớt sập toán ban ni tha ô ti hoa tha dương trong bằng cát ọc ca bị pro nhầm lực đọc thiên đập bớt dương trong vậy tha tao bọc cô na để tiêm khuôn vàng na đầm bay ở khai tôi chỉ nhẹ đặc nòm chăng bà sân chỉ dân đăng thác quạt nâng ạ, nâu khăn ông chẳng nóng tầng ọc nha, bà dễ bị bọc là cồng hôn vinh. Thác quạt cổ bông mặt phơi ca tầng ọc nha nâng ạ. Chân dân cái thác nhạc na để ai đặt nôm dân chỉ mê kê đôi chỉ ở bụng mặt đai chẳng. Chân bà sân chỉ dân đòi ọc ca nhạc là cứ quạt ọc minh ọc ca. Quạt bà chỉ không răng hai bàn tay quạt ọc minh ọc ca chô tùa tế sọc. Chân hai cái tập thác tập ở miền ca bạc bạc trang thác thảo tạ đô nhạc ni chinh, thảo đô nhạc ni chinh. Đồng bây cái thác cái đăng khuôn cái thác kê miền ọc ca. Bà kê mình ọc ca kê nâng khai tao chỉ nhẹ khăn. Bà sân chỉ kê ban khúc rô mà tê kê nâng thuơ ban lò. Nhưng chân hai tôi thuơ ở miền ở với chị miền. Nhưng chân mắn đây tham bọc côn mà nẹ. Miền chăn tệ riêng riêng khuôn, xong khăn xua khuôn anh sân thá. Ta khuôn anh chọn ban ọt. Bà dương khơi bọc côn nâng chọn ban hai dương đầm bay ở nhẹ bằng to bên. Cứ dương phát tòa ọc ca, rút bài bàng. Quất khoát lôi bong lại xả lá hiến, dương bong lại xả riêng ai quát. Quất ơi quát đôi xa ấy. Dương cắt con từ quạt bên tam để dẹp hẹ khai, tam để dẹp ấy chân tân. Hay bật quạt trong khai thì nhẹ cục rộng. Cộng hôn dương, khuôn dương, chúng bây giờ cộng hôn nhóm rõ thay ngay. Nhi cọc trong bên liệp lụa phía hôn ai tụi bọc lạc đài. Chúng lụa ai.
Bố nhóm anh vậy, nông ca cục rôn, cổng hôn nhóm tay mà đón cổng hôn nhóm phẩm án, cổng hôn nâng chị đọc cổng hôn đây nâng. Cứ chúng ta đã đăng chẳng ơ thá. Bà xanh chị bóc lực nâng chóng khai tới chị leader. Miên ọc ca khai chị leader. Miên cùng lắng, đó chị tôn chị cùng lắng. Miên lôi cạ, đó chị lôi cạ. Miên tích vô tích. Ủa tiêu thá phẹt khai quân chẳng phẹt khai quật tích á. Thường mấy cô ai khai chị đặc nôm bán. Nhóm ai ơi quật khai tới chị nè đặc nôm bán. Đối xác cho một người riêng quật. Nãy anh bên phẹt khai tích ấy. Chứ nãy anh trai một ngày mà anh ủ tiêu thá phẹt khai quật bay rồi. Bởi xin dì quật kết tham một khai. Quật trai ở tầm rồi. Chứ quật bao phẹt khai tầm rồi tao ba này. Phẹt khai bi rồi nâng tục cho hôn. Cho hôn nó dương miên bị thi chả. Dương sao tầm miên bị thi này nó mang tầng ọ. Hay chung bắt đầu là ca. Ở bài bắt đầu là ca bán tràn. Anh ấy cứ chỉ nhóm toa tay mà đong. Mà đong mau ni bên ni cứ nhóm bán tình trong một nụ tràn. Để quật mau bị sọc xé. Quật ọt miên. Bộ mặt ai quật ọt miên là tập hiệp. Miền lôi ở quạt riến, hai khi nhóm vô quạt máu và đọc bà đá ở quạt riến. Và toàn máu khi nhóm riêng ca vào đây bà bôn ai quạt tiệt. Là hốt tôi đặt nhóm rô vào đây rồi bà bôn ai quạt tiệt. Sao đặt công ca cục công ca riêng trong bảo nhóm tặng ơ. Nhưng chân tặng ơ ni, cứ chỉ ọc ca. Nhưng chân khi nhóm bê để chân thơ ca, khi nhóm tay nè bà ca tặng ơ khi nhóm phép tha. Ca nghĩa từ tôi khâu tư riêng luôn. Mình mê nhẹ nà thông, mình mê nhẹ nà tù tê. Xúc bây chì khi nhóm chì mê cả đòi. Mình mê bán đi thạc nhóm này dễ trơ tặng ơ tê. Bị bước nông lục này, miên bọc côn môi nà để trơ mà rồi phía rồi nụ tê. Hay nhẹ thơ tràn cứ khâu tràn. Anh nhẹ để khâu tràn chừng kê bán đi thạc bọc côn lưng ngay nông cồng hôn á. Bán đi thạc bọc côn lưng thơ tràn chừng kê. Bởi nhẹ ở thơ phong mình ấy khâu. Chà. Thơ tràn cứ khâu tràn. Bần tay khi nhóm bên chất nữ ca để phơi tràn khâu tràn chắc nhóm tay nạp hẹp bọc lực nhóm tha. Nó bê để nhóm khăn, nó bê để nhóm dễ phẹp ca nghe ấy đang mua dương mình dối. Dương sẽ đáp khi nhóm. Ok, chà, ok. Ok, ok, chà. Xùm nụ đọc khlầy hay xùm mọi chlầy ở khlấm. Xùm mẹp xùm nụ mùi nâng cư tư bài kỳ chôn rưu có bài khả nề đi tàng pi tay mòn đồng. Sẽ đáp bài toán. Mần nụ ạ vích cho miền. Cứ chứ mà nụ cổ thân á, rưu có mà nụ đọc cổ, xôm bạc đề xanh chạp đa môn. Chúng phụ mà nụ đầy miên tù xin áo với chú miên, cứ nhẹ nâng cứ chỉ nhẹ đầy xả lãnh chiết bà xa xả lãnh trông hôn xả lãnh trông hôn chiêng kề. Chúng hẹp nhóm. Nhẹ đầy với chú miên nâng cứ xả lãnh trông hôn tràn chiêng kề. Ba chúng phụ bà tê chiết với mà nê thà bà kê miên ca bà chăng, dương chỉ nhẹ xa nâng cứ thua ta mà nhẹ nâng khla. Bạn đi thắc kim miên cùng nứt miên idea vô một cận bởi nẹt sờ bên thơ tam thì dương nè hay dương thơ miên dây xà dương nè hay dương chúng ta dương đặt nón tới khâu đai nè dương thơ khâu đai nè chà chắc bạn đi tham mà nuốt từng óc nia miên nhận nát thơ là miên nhận nát thơ trơ tê anh nhận để thơ tràn chuyện kia nhận ứng chui cầm hôn tràn chuyện kia hay chăm mơ bởi sân dịch quất thơ ca pi bảy năm tới ca áp bị bọt quất luôn mỏng bị pro quất chia diêm cháo chiêu quất cháo chia tham mấy hưởng ấy mấy thơ nâng khơi khâu hai đó khi khâu chung chung cá nhóm sẽ đáp riêng vì bọc lực lang quanh của miền đài. Xong bây đặt nhóm luôn ai nhóm riêng đo thắng nhóm riêng đo bệnh tật đấy nhóm cố đáp kế thiệt bất nhóm chụp chế á nhóm khai chỉ lục chấm tiêu nhóm miền trung hôn dạng tràn nhóm chìm đủ sắc sẽ phù lá. Bệnh tật nhóm ắt đáp kế. Vẹt trời phù mình đủ đôi tiêu họ lấy bệnh tật càng ngày nhìn chẳng. Nhóm chết phơ nhóm ai phơ ban nhóm ai bắt trung hôn trong ban nhóm rô xi tăng bị cao bảy mà đo lỡ cứ nhóm trung hôn nhóm miền là hôn đại trung hôn mùi na nhóm đùa lên. Chẳng đánh lôi tích được tràn tay chẳng đánh chẳng là o tiếng o. Ta hát ấy đập bê mau thì nhóm vậy. Ngay ni đi bê đi lực tị bay ấy bạn nhóm mà đó con đi. Bà. Chà. Ở cơn tràn. Chà. Thì mê lực tị bay ấy. Chà. Xong ta bay khá nà đi con trô vĩnh. Chà lại nâng xùm nô thả táo mà nốt ạ với chà miền. Chia mà nốt cổ thân á. Rước con mà nốt đọ cổ. Xong chơi anh khá lây ạ khlâm. Mạm niên nhóm. Cứ ả sài tơ lơ và xì sân đại quạt chò. Quạt. Bà sân chỉ nơi không bà xin sân quạt, quạt cho, quạt chia mà nó ảo vây chả miến, tơ lơ rương ảo vây chả miến. Quạt cứ chia mà nó đọc rùa. Ủa thì hò thà, nơi không ra chả nào dùm bọn cổng hôn muối, đôi chỉ cổng mặt khăn in thần ổ đến. Chỉ tu tớ mà anh sẽ bỏ quạt mình nên nha ca chỉ riêng nè, ảo vây chả miến tịch. Quạt cho chất xong xài, hầm nước cho chất xong xài. Xong xài cái thức khó tệ đẳng, xong xài cái lui tệ đẳng. Để xong sai chân án nâng cư quam nôm nơi cổng thần áo vệ chân miến. Nhưng chắc bà xanh chỉ quát chìa mà nụ áo vệ chân miến. Hay quát mơ tơ lơ rương áo vệ chân miến. À chìa rương lo bình, kè rương đọc rù bình. Tại bà xanh chỉ quát chìa nẹ áo vệ chân miến. Hay mơ tơ lơ rương vệ chân miến. Quát ách nôm rù thân nẹ. Nơi khăn ông cổng hôn bà xanh chỉ dương đại này nẹ đại quát. Miên cần nật riêng áo vệ chân miến. Nơi khăn ông phải xe. Nơi khăn ông phải lũa. Rư cổ phải áp vệ vọt phải lật phá thamay á. Nâng nâng nôm cửa thân ạ, đó là phải mùi nâng.
ព្រោះថាគាត់មិនអាចនឹង challenge ឬក៏ដឹកនាំក្រុមហ៊ុននឹងបាននេះបាទអរគុណច្រើនសម្រាប់បេក្ខនារីទាំងពីរដោយសារកត្តាពេលវេលាគឺយើងសូមឈានចូលទៅដល់វគ្គទី3តែម្ដងវគ្គទី3គឺជាវគ្គសរុបខ្លឹមសាររយៈពេលម្នាក់3នាទីសូមអញ្ជើញបេក្ខនារីបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទមនុស្សដែលមានភាពអវិជ្ជមានច្រើនក្នុងនេះសូមបញ្ជាក់ដែរយើងមិនមែននិយាយថាមនុស្សបកប្រឆាំងឬក៏មិនបកប្រឆាំងទេគឺយើងនិយាយមនុស្សអវិជ្ជមានច្រើនគឺជាមនុស្សអន់ខ្សោយសូមអញ្ជើញរយៈពេល3នាទីសូមអញ្ជើញខ្ញុំសូមបដិសេធថាចំពោះអ្នកដែលមានភាពអវិជ្ជមានច្រើនគឺជាមនុស្សអន់ខ្សោយខ្ញុំនៅតែបដិសេធជានិច្ចពីព្រោះខ្ញុំប្រកាសដោយសារខ្ញុំដឹកនាំខ្លួនឯងខ្ញុំធ្វើខ្លួនឯងក្រុមហ៊ុនខ្ញុំមានបុគ្គលិករាប់រយអ្នកអញ្ចឹងខ្ញុំដឹងអ្នកដែលមានអវិជ្ជមានច្រើនគឺអ្នកនឹងព្យាយាមច្រាវជ្រាវហើយច្រាវជ្រាវទៀតអញ្ចឹងបុគ្គលិកនឹងទៅជាបុគ្គលិកល្អជាងគេបងអស់នៅក្នុងក្រុមហ៊ុនទៅវិញមិនមែនអ្នកស្របទេអ្នកស្របបើយើងថាធ្វើមួយវាធ្វើទៅតាមយើងនឹងធ្វើពីរធ្វើតាមយើងនឹងអញ្ចឹងបាននេះថាបុគ្គលនឹងមិនមែនជាបុគ្គលដែលឆ្លងក្រុមហ៊ុនពិតប្រាកដទេតែបើសិនជាអ្នកច្រាវជ្រាវច្រើនវាច្រាវជ្រាវច្រើនជាខុសមេនេះខុសហើយមេទីមកណែនាំមកហើយអ្នកហ្នឹងឆ្លងក្រុមហ៊ុនពិតប្រាកដអាអ្នកដែលមានអវិជ្ជមានហ្នឹងអញ្ចឹងទស្សនៈខ្ញុំនៅតែបដិសេធរឿងហ្នឹងថាវាមិនមែនជាមនុស្សទន់ខ្សោយទេមនុស្សដែលអត់បានធ្វើអីសោះអាហ្នឹងបានហៅទន់ខ្សោយតែមនុស្សគិតអវិជ្ជមានច្រើនមិនមែនជាមនុស្សទន់ខ្សោយទេទោះតែគាត់គិតហាក់បែរថាគិតហ្នឹងបាននេះថាពាក្យថាអវិជ្ជមានបាននេះថាយើងដឹងហើយគាត់ព្យាយាមបដិសេធមកយើងប្រើជុំការយើងប្រើខុសដែរជុំការយើងមានការងារមកច្រើនអញ្ចឹងទៅយកសម្បុកគាត់ប្រើមិនដឹងអីណាគាត់ធ្វើអត់តន់គាត់អត់យល់គាត់អីដល់អញ្ចឹងគាត់ចេញអា feedback មកអវិជ្ជមានមកយើងវិញហើយសួរថាអ្នកហ្នឹងខ្សោយទេអត់ខ្សោយទេសម្រាប់ខ្ញុំអ្នកដែលអាចឃើញចំណុចខុសនៃការដឹកនាំមួយបាននិយាយថាអ្នកហ្នឹងគឺជាមនុស្សខ្លាំងចាគឺជាមនុស្សខ្លាំងអញ្ចឹងសរុបមកគឺខ្ញុំនៅតែគាំទ្រថាខ្ញុំនៅតែបដិសេធថាមនុស្សហ្នឹងទន់ខ្សោយគឺខ្ញុំពួកដោយសារអីហេតុអីបានជាខ្ញុំមិនអាចនិយាយថាខ្ញុំមកស្របបានដោយសារជាក់ស្ដែងកម្មក្រុមហ៊ុនខ្ញុំទាំងអស់ហ្នឹងវាពិតជាអញ្ចឹងពិតមែនខ្ញុំសង្កេតឃើញខ្លួនឯងខ្ញុំបង្កើតក្រុមហ៊ុនខ្ញុំតាំងពី98រហូតដល់ឥឡូវ2017វា20ជាងឆ្នាំក្រុមហ៊ុនខ្ញុំនៅដំណើរការនឹងចិត្តហ្នឹងដល់ហើយហឹងអីថាគ្នាទន់ខ្សោយបើខ្ញុំសង្កេតឃើញខ្ញុំបាត់ពិសោធន៍ខ្ញុំជាង20ឆ្នាំមកវាពិតជាអញ្ចឹងមែនហ្នឹងពួកខ្ញុំវិញខ្ញុំទោះបីខ្ញុំរៀនចេះដល់ប៉ុណ្ណាក៏ដោយខ្ញុំស្ដាប់គេពីព្រោះជួនកាលសំបីតាសន្តិសុខមួយក៏យើងគួរស្ដាប់គាត់ដែរព្រោះជួនកាលគាត់មានជំនាញផ្សេងគ្នាដូចសន្តិសុខមួយចឹងថាហ្នឹងមិនគាត់ស្ដាប់សន្តិសុខជួនកាលគាត់ផ្ដល់យោបល់មកថាមេអាហ្នឹងគួរតែដាក់សោបែបនេះអាហ្នឹងគួរធ្វើបែបនេះដើម្បីកុំឲ្យចោលលួចឬមួយក៏អីអញ្ចឹងហ្នឹងគាត់ប្រាប់យើងតាហើយជួនកាលអ្នកដាំបាយធ្វើម្ហូបនៅផ្ទះខ្ញុំបើគ្នាយើងចង់ហូបម្ហូបហ្នឹងប៉ុន្តែគាត់ប្រាប់ថាគាត់អត់ចេះធ្វើទេអាហ្នឹងគាត់បាក់សាច់មកយើងហើយមិនគាត់ថាគាត់ទន់ខ្សោយបើគាត់អាហ្នឹងបាននេះថាមនុស្សត្រឹមត្រូវហើយគឺគាត់បាក់សាច់ឡោមមកវិញបាននេះថាគាត់ចេះធ្វើហ្នឹងបើគាត់ធ្វើគាត់យើងហូបអាកាសដែរបើគាត់អត់ដឹងផងហ្នឹងអត់ដឹងដាក់មុខម្ហូបអីខ្លះដឹងអីខ្លះហ្នឹងដល់អញ្ចឹងយើងត្រូវទទួលយកបើដឹងថាគាត់អត់ចេះធ្វើអាហ្នឹងយើងកុំឲ្យគាត់ធ្វើអាហ្នឹងយើងឲ្យធ្វើអាណាដែលជាខួរក្បាលរបស់គាត់ដែលគាត់ថាចង់ធ្វើអាបែបហ្នឹងខ្ញុំឲ្យធ្វើអាបែបហ្នឹងចង់ស្របខ្ញុំឲ្យធ្វើរបៀបស្របអញ្ចឹងជាទូទៅនៅក្រុមហ៊ុនណាក៏មានស្របនិងមានបរិស័ទដូចគ្នាអញ្ចឹងអ្នកដែលបានផលច្រើនជាងគេដែលខ្ញុំចំណេញបានច្រើនជាងគេគឺចំពោះអ្នកបរិស័ទអ្នកស្របអត់ទេព្រោះអ្នកស្របធ្វើតាមខ្ញុំហ្នឹងជាកំណត់តែមួយហ្នឹងបាទចា៎អរគុណច្រើនដល់មកហើយជាបន្តសូមអញ្ជើញបេក្ខនារីគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងប្រធានបទមនុស្សដែលមានភាពអវិជ្ជមានច្រើនគឺជាមនុស្សដែលទន់ខ្សោយសូមអញ្ជើញមានរយៈពេល3នាទីចា៎នេះខ្ញុំសូមជូន quote មួយថានៅពេលដែលយើងនៅពេលដែលមនុស្សម្នាក់មានចិត្តទន់ខ្សោយវានឹងនាំឲ្យកាយរបស់យើងទន់ខ្សោយនៅពេលដែលកាយរបស់យើងទន់ខ្សោយវាធ្វើឲ្យយើងបាត់បង់ឱកាសព្រោះយើងអាចតែចាប់យកឱកាសបាននេះនេះគឺជាលទ្ធផលដែលបញ្ជាក់ថានៅពេលដែលយើងមានចិត្តអវិជ្ជមានឬក៏គំនិតអវិជ្ជមានវានឹងទាញទៅដល់លទ្ធផលមួយថាធ្វើឲ្យយើងបាត់បង់ឱកាសដែលធ្វើឲ្យយើងអត់មានរីសាលទេចាអញ្ចឹងជាក់ស្ដែងដូចនៅក្នុងនៅខាងអន្តរជាតិវិញគេមាន law of attraction ខ្ញុំជឿថាបងប្អូនទាំងអស់គ្នាស្គាល់ណា law of attraction នៅពេលដែលយើងគិតអ្វីល្អល្អវានឹងនាំមកដល់ល្អល្អវានឹងធ្វើឲ្យយើងមានកម្លាំងចិត្តតែនៅពេលដែលយើង
cất na vậy đã vậy chỉ miễn vì thôi áo chật bao dương thòm thòi vì thôi áo dương cầm láng cài bao dương thòm thòi cất ấy ở trên này vì thôi bật bằng ở cài chương trình play để tiền khai mối nhưng chưa bóng ổn ở khnề hai chị bạn đằng này tiệt tôn đang hưởng cặp bơm vì bắn thà lục ta mà nè nó quạt bàn từ trụ cặp bơ đại cặp bơ đại nước nông bằng đại riêng tật ở nó nghe đại chân tới do cặp bơ nó xong rồi lục ta đặt nó pe đây lục ta đặt từ đo lại miên tật hái có bờ lên cặp bơ nó tới có cặp bơ nó sẽ lọt lục ta tha chấn si lục ta ai lục ta có từ lọt màu vĩnh dùng phong ấy phong đa tới từ chuột nè kì cha ở con trai từ chuột tuần sai anh chấn số tha ta tuần sai cất cất là mệt cất dùng tam lục ta ọt ọt tới mẹ nè tuần sai cất cất tham miên nằm nó sai bắt tập cặp bơ mẹ nơi con tập mẹ bắt tay số tha ta dương anh miên nằm nó sai nằm bay sầm lạp cặp bơ nằm ba nè tìm phát tuần sai nắng cứ cất nôm lục ta nắng từ lọt tới vinh đập bay mệt nhẹ cho mùi cặp bơ và lấy sạ loang mới quạt tiền nhẹ cắt cái đây mình chẳng sạ loang mới thà ta lục ta chọn cặp bơ bon cặp bơ ai nưng tăng bần mán bằng thợ bon cặp bơ ai khăn là hồ đã chọn gì lục ta nơi pe để chập lại hái chọn rồi tăng mẹ nè quay ngọp ấy ngọp ta bởi dương mới tới lục ta với lục ta còn cất tha kê sờ lọt hai bần nè kê chập anh xì ơi chẳng bài thơ ấy thế đăng tờ tha châu cặp ba nơi châu cặp ba tờ non cặp ba cặp bơ mòn tới bài thơ ấy thế đa bà đá dùng bà đá bánh thái đó bây quát tạch dụng nâng sụp phía tần sái quát bà canh nâng cầm nất với chờ miền này thua quát miền nằm nọ sài nhưng chẳng chỉ ruộng tiền chỉ ruộng máu nâng bê đài dương miền cầm nất ảo với chờ miền viên nôm áo ý chất bỏ dương ảo với chờ miền chất ảo với chờ miền viên nôm áo cai bỏ dương ảo với chờ miền bê đài cai ảo với chờ miền hai viên tiên tạo là tập hòn muối cứ là tập hòn ảo với chờ miền phong đài chà xôm ọc quân bà ọc quân trang xâm rạp bài khăn này để tặng phí แต่บ้านโจรวมโครงการบังเกิดปัญญาการเอาไปมาดูแนวไอคลายชนะดักน้อมส่งไปค่ะในดีตั้งปีเงือบเชลังดำไปเอาขณีให้จับได้ขณีเลือกหลังดำไปบังหันปีนี้มาตรุ่มกาประกวดไปเจ๊ดำไปปงริกกันเด็กบันเด็ดเพียบชนะดักน้อมส่งอปอซาโตเวติกาประกวดกันเด็ดดำไปปงริกกันเด็กบันเด็ดเพียบชนะดักน้อมปีปอนดับผมเปิลดำไปโมตนังเพียบ